ហើយដូចនេះក្រោយពីការបោះឆ្នោតខ្ញុំលែងចង់និយាយព្រោះអត់មានពាក្យនិយាយទៀតហើយខ្ញុំមិនមែនអ្នកអួតអាងមានតែអញអត់ឯងមានឯងអត់អញវាមិនមែនទេខ្ញុំខំធ្វើមែនទេហើយដើម្បីថាមុននឹងស្លាប់ទៅយ៉ាងហោចណាស់ខ្ញុំបានជួយអ្នកពិការជួយជីវពជាពរដ្ឋដែលក្រីក្រតោកយ៉ាដែលមានអាយុចាប់តាំងពី60ឆ្នាំទៅអានោះខ្ញុំបាត់ព្រៃជាតិហ្មងពីព្រោះពីមុនអត់មានអ្នកណាធ្វើឥឡូវពីប្រដ្ឋអនុញ្ញាតឲ្យខ្ញុំធ្វើហើយប្រហែលជាពីប្រដ្ឋនៅឃើញថាខ្ញុំនិយាយលេងខ្ញុំមិនដែលនិយាយលេងទេអ្នកដែលស្រុកស្គាល់ខ្ញុំតាំងពីជាង20ឆ្នាំមកខ្ញុំសូមសួរថាខ្ញុំមានដែលនិយាយលេងអ្វីមួយហើយអ្វីដែលខ្ញុំនិយាយខ្ញុំមានដែលបានធ្វើទេតើខ្ញុំមានកុហកម្ដងណាទេហើយខ្ញុំមានដែលកំទេចជាតិម្ដងណាទេហើយខ្ញុំដែលធ្វើឲ្យពីប្រដ្ឋហូរទៅភ្នែកម្ដងណាទេគឺអត់ប៉ុន្តែចុងក្រោយនឹងខ្ញុំឃើញច្បាស់ថាប្រជាប្រដ្ឋមិនខ្វល់បានប៉ុណ្្នឹងគ្រប់គ្រាន់ហើយហើយដូចនេះខ្ញុំធ្វើការយ៉ាងណាតើអញធ្វើអីទៀតចំពោះខ្ញុំខ្ញុំគិតឃើញថាប្រជាប្រដ្ឋគិតផ្សេងខ្ញុំគិតផ្សឹងបើប្រជាប្រដ្ឋមិនអនុញ្ញាតឲ្យខ្ញុំជួយប្រជាប្រដ្ឋមិនអនុញ្ញាតឲ្យខ្ញុំធ្វើការអភិវឌ្ឍជាតិជួយសុខស្ងជាតិអានឹងគឺសិទ្ធិរបស់ប្រជាពលរដ្ឋពូជាប្រាប់ជាម្ចាស់អំណាចហើយដូច្នេះខ្ញុំត្រូវធ្វើការពិចារណាហើយប្រជាពលរដ្ឋមិនបានគ្រប់គ្រងខ្ញុំទេប៉ុន្តែដល់ចុងក្រោយនោះខ្ញុំឃើញគណៈបកប្រជាជនកម្ពុជាដែលមានសម្ដេចដៃជូជាប្រមុខនឹងដែលជាគូសត្រូវរបស់ខ្ញុំនឹងស្លាប់រស់នឹងចាប់ឯងដាក់គុកតតតត្រាយនឹងបាត់ណាបាត់អីនឹងទៅជាគាត់អញ្ជើញគណៈបកដែលมันបានទទួលសម្លេងពីប្រជាប្រដ្ឋនឹងឲ្យចូលរួមជាមួយគាត់ប៉ុន្តែការចូលរួមនឹងមិនមែនធ្វើសមាជិករបស់គណៈបកប្រជាជនទេចូលរួមក្នុងន័យថាយើងគណៈបកដែលប្រជាប្រដ្ឋអត្តកាយើងឲ្យយល់ហើយជឿយើងទៅចូលរួមក្នុងវេទិកាពីគ្រួសារនឹងផ្ដល់យោបល់ហើយខ្ញុំសូមជំរាបជាប្រដ្ឋទូទួចោះការចូលរួមនឹងវាយ៉ាងម៉េចមិនមែនខ្ញុំទៅធ្វើតាមលោកហ៊ុនសែនទេប៉ុន្តែលោកហ៊ុនសែនសនោមពោយើងក្នុងនាមជាប្រធានគណៈបកដែលជាប្រដ្ឋមិនរាប់រងនឹងមិនទុកចិត្តនឹងហើយមិនខ្វល់នឹងគឺក្នុងកម្មវិធីដែលយើងបានទៅជួបនៅក្នុងថ្ងៃទី1សីហាណា2018ហ្នឹងវាមាន3ចំណុចសំខាន់ដែលគណៈបកប្រជាជនហ្នឹងជំរាបយើងទី1គឺគេអត់បខំយើងទេប៉ុន្តែផ្ទុយទៅវិញគេសនោមពោឲ្យយើងមានគំនិតឬមតិទៅលើការរៀបចំគោលការណ៍នយោបាយរបស់រាជរដ្ឋាភិបាលអានោះជាកិត្តិយសមួយដល់ថាគេធ្វើគោលនយោបាយគេមិនសួរយើងយើងថាអានេះធ្វើគោលនយោបាយតែគ្នាវាលក់ជាតិលក់សេលក់ទឹកដីឥឡូវហ្នឹងគេជឿយើងឲ្យមានគំនិតទៅក្រៃលោកយើងមានគំនិតអីថ្មីចូលរួមហើយនឹងយើងចង់មានគំនិតអីក៏មានទៅគេបើកការរៀបចំគោលការណ៍នយោបាយរបស់រដ្ឋាភិបាលហ្នឹងឲ្យយើងមើល
ហើយមើលតើវាមានខូចខាតអីមានអ្នកខ្លះទៀតអីទៅលេបក្អួតលេបអីណាអានឹងខ្ញុំសូមជម្រាបបុកធំឲ្យយល់ថ្ងៃនេះខ្ញុំនិយាយរឿងឆ្លោះឆ្លោះតិចណាអាលេបក្អួតនឹងមានតែក្របាក់អាសង្គោះជាតិហើយមានអ្នកអាកាប់មុខឯងពីព្រោះប្រជាប្រដ្ឋបានបោះឆ្នោតឲ្យលោកទាំងអស់នឹងហើយប្រជាប្រដ្ឋសណូពោទាំងខ្ញុំនឹងក៏បោះឆ្នោតឲ្យដែរមិនឲ្យចូលសភាទេតែយើងចូលសភាគឺយើងផ្ដល់អំណាចទៅឲ្យគេហើយរឿងនឹងប៉ិនពួកអាសង្គ្រោះជាតិអាដឹកនាំអាផ្កាប់មុខនឹងគឺវាបោកប្រាប់ប្រជាប្រដ្ឋវានិយាយថាបើមិនចូលសភាទេមិនអាចចរចានេះបានទេប៉ិនកុំភ្លេចអានឹងជាតាក់មួយកាលណាចូលសភាតែយើងផ្ដល់អំណាចទៅគេសិនអានឹងខ្ញុំសូមជម្រាបពីប្រយដឹងថ្ងៃនេះខ្ញុំសូមទោសខ្ញុំនិយាយឆ្លោះឆ្លោះណាខ្ញុំប្រាប់ឲ្យដឹងបើមិនឆ្លោះទេគឺអ្នកឯងនៅតែមិនដឹងអាមិនដឹងនឹងមិនត្រឹមតែអ្នកឯងមិនខ្វល់ពីវាសនារបស់អ្នកឯងដែលក្រីក្រគេតត់ហើយថ្ងៃនេះប៉ិនអ្នកដែលគេស្រឡាញ់ជាតិដូចខ្ញុំខ្ញុំខ្វល់អ្នកឯងមិនខ្វល់ក៏ដោយក៏ខ្ញុំខ្វល់ចំពោះប្រជាពលរដ្ឋដែរអានឹងខ្ញុំជម្រាបឲ្យយល់ហើយគាត់បានទទួលសិទ្ធិឆ្នោតពីប្រជាពលរដ្ឋប្រជាពលរដ្ឋមិនចង់ឲ្យគាត់ចូលទៅសភាទេហើយគាត់ចូលទៅសភាតរបស់ហើយប្រពន្ធប្រជាពលរដ្ឋធ្វើបាតកម្មតាំងពីប្រមាណ10000អ្នករហូតដល់មួយលានជំនាញប្រជាពលរដ្ឋបោកប្រជាពលរដ្ឋថានឹងទៀមទាឲ្យរອບសង្ខោតឡើងវិញទាំងខ្ញុំទាំងប្រជាពលរដ្ឋខំចូលរួមសកម្មបែបយ៉ាងប៉ិនផ្ទុយទៅវិញគាត់ជានិមិត្តរូបមួយបង្ហាញទៅគណៈបកប្រជាជនគឺលោកអ៊ុនសែនថាសំរងស៊ីនឹងជាអតិទេពចង់និយាយយ៉ាងម៉េចប្រជាពលរដ្ឋធ្វើតាមហើយសម្រាប់តែបានទូនាទីតែប៉ុណ្្នឹងអត់មានធ្វើអីទាំងអស់អានឹងខ្ញុំជំនាញខ្ញុំជំនាញឲ្យបានច្បាស់ហើយប្រជាប្រដ្ឋអត់មានដឹងអីទេគាត់ក៏មិនមែនចង់ក្រចង់គេធ្វើបាបគាត់ដែរប៉ុន្តែគាត់ជឿគេស្លង់ប៉ុន្តែអាពួកអស់នោះវាបោកប្រាស់ពីនេះទៅនេះពីនោះទៅនោះអត់ខ្វល់ហើយប្រជាពលរដ្ឋផ្សេងទៀតដែលមានកម្រិតទៀតគឺដើរតាមគេរហូតហើយដូច្នេះអាប្រទេសដែលមានបញ្ហាដែលមានអាសន្នហើយយើងមិនអាចរកដំណោះស្រាយបានគឺខ្មែរខ្មែរយើងឆ្លោះគ្នាឆ្លោះគ្នាដោយណាណាគឺពួកប្រឆាំងនឹងពួកអាសង្គ្រោះជាតិនឹងខ្ញុំនិយាយចឹងមកហើយអាពួកអាសង្គ្រោះជាតិនឹងប្រឆាំងតាំងពីមួយណាត់រហូតដល់5ណាត់ព្រោះខ្ញុំសូមបើកវងកញ្ចក់គណៈបកអាសង្គ្រោះជាតិនឹងទៅមានក្នុងឆ្នាំ2013ហ្នឹងឯងប៉ិនពីមុនក៏ក្បាលតដែលតដែលមុខតដែលតដែលចិត្តតដែលតដែលគាត់វាបដូររូបរាងកាយដើម្បីបន្លំការចេះដឹងរបស់ប្រជាប្រដ្ឋតែប៉ុណ្ណឹងហើយពួកនឹងសិតតែអត់ចង់ឈ្នះទេណាពីពួកអ្នកតនឹងអត់មានសមត្ថភាពគ្រប់គ្រងជាទេប៉ុន្តែចង់ធ្វើជាគណៈបកប្រឆាំងអាជីពយល់ពាក្យអាជីពហ្នឹងគឺដងណាក៏អញធ្វើតំណាងរាស្ត្រដែរឈូចោះឆោឡើងបើមិនបកករឿងនេះបកករឿងអីផ្សេងទៀតហើយរហូតមកដល់ចុងក្រោយហ្នឹងខ្ញុំមិនអនុញ្ញាតឲ្យអ្នកនឹងធ្វើទេប៉ុន្តែវាសនាអាក្រក់ដែលប្រជាប្រដ្ឋរោតាអ្នកអក្រក់ហើយគាត់មិនគិតពីបញ្ហារបស់គាត់គាត់គិតតែពេញចិត្តអ្នកដែលបោកប្រាស់គាត់អានឹងទៅតាមដំណើរទៅខ្ញុំអត់ជាពាក់គុណអីប្រជាប្រដ្ឋទេណាមានប្រជាប្រដ្ឋទេជាពាក់គុណខ្ញុំក្បត់ខ្ញុំហើយយើងនៅតែគាត់ដដែលហើយឥឡូវហ្នឹងប្រជាប្រដ្ឋមិនគ្រប់ត្រួតខ្ញុំមិនគ្រប់ត្រួតគណៈបកផ្សេងផ្សេងទៀតត្រឡប់ទៅគាំទ្រគណៈបកប្រជាជនវិញហើយគាំទ្រគណៈបកប្រជាជននោះគឺ 100% ហ្មងណា
អត់មានគណៈបកណាមួយមានកៅអីនៅក្នុងរដ្ឋាភិបាលដើម្បីតតាំងការពារប្រជាប្រដ្ឋទេឥឡូវបើសិនជាគណៈបកប្រជាជននឹងធ្វើអ្វីខុសចេតនាមិនចេតនាខ្ញុំយកទៀតស្លោកមួយដែលគេនិយាយថាតែមិនជើងបួននៅមានផ្លាត់ហើយបើយើងអត់មានកៅអីមួយកៅអីនៅរដ្ឋាភិបាលដើម្បីការពារហើយបើមានបញ្ហាមានអ្នកណាទៅការពារប្រទេសជាតិការពារប្រជាប្រដ្ឋគេស្ដាប់មិនស្ដាប់ជារឿងមួយក៏មានសម្ដីការតវ៉ាការប្រឈមមុខនឹងជាមួយអ្នកមានអំណាចនឹងក៏បានចារនៅក្នុងសភាជីវវត្តសាស្ត្រដែរណាខ្ញុំសូមជម្រាបឥឡូវលោកប្រជាពលរដ្ឋទាំងអស់អត់មានបោះឆ្នោតឲ្យគណៈបកណាមួយមានកៅអីនៅក្នុងរដ្ឋាភិបាលទេតើពេលដែលលោកប្រជាពលរដ្ឋនឹងមានបញ្ហាពេលដែលជាតិមានបញ្ហាមានអ្នកណាតបបាទណាឆ្លើយមើលលោកធំពុំចេះតែឯងម្ចាស់អំណាចឈូចុះឆឡើងឥឡូវហ្នឹងគេមិនខ្វល់ក្បាលលោកទាំងអស់ហ្នឹងទេលោកធ្វើអីធ្វើទៅខ្ញុំសូមជម្រាបខ្ញុំចាស់ប៉ុណ្្នឹងហើយខ្ញុំមិនអាចស្វែងផ្លេចចិត្តទេពេលណាដែលខ្ញុំមិនទាន់សម្រាប់អ្វីមួយដែលខ្ញុំអាចជួយជាតិបានជួយជាប្រពន្ធបានប៉ិនអីធ្វើទៅក្អងក្អាងអីគេជាប់ចោតនឹងជាប់ឆ្នោតគេអត់មានបញ្ហាទេគឺលោកធំឯងហ្នឹងឯងមានបញ្ហាទោះជាលោកធំឯងមិនគិតខ្ញុំក៏ដោយខ្ញុំនៅតែគិតលោកធំឯងជានិច្ចឱកាសដែលលោកហ៊ុនសែនឈ្នះឆ្នោត 100% ដឹងទេ 100% គឺលោកហ៊ុនសែនធ្វើអីក៏បានដែរហើយយើងគ្មានសិទ្ធិប្រឆាំងគាត់ទេណាពួកច្បាប់បានធ្វើអស់ហើយហើយច្បាប់នឹងអ្នកណាធ្វើគឺគណៈបកប្រជាជនបូករួមជាមួយអ្នកដឹកនាំសង្គមជាតិគឺសមរង្ស៊ីហ្នឹងហើយគឺធ្វើឲ្យរំលាយសោកមកឲ្យយល់ពីបញ្ហាហ្នឹងតែឥឡូវហ្នឹងទៅជាលោកហ៊ុនសែនអញ្ជើញសត្រូវរបស់គាត់ពីមុនឲ្យចូលរួមកែតម្រូវតាក់ទងទៅគោលនយោបាយរបស់រាជរដ្ឋាភិបាលអាហ្នឹងគិតបាច់ដែរឡើយយើងយើងចេះតែយំចេះតែសែកហើយចង់ដោះស្រាយបញ្ហាយើងទាំងអស់គ្នាហើយយកតាឈូចុះឆឡើងនឹងដោះស្រាយទៅរួចទេណាស្ដាប់ខ្ញុំមកយល់ហើយណាខ្ញុំអាយុ78ឆ្នាំហើយខ្ញុំសប្បាយចិត្តដែលសុខភាពខ្ញុំនៅរឹងមាំដដែលប៉ុន្តែមិនដឹងងាប់ឯណាទេណាទាំងអស់គ្នាខ្ញុំជាបានជាហើយពិចារណាទៅ